ខ្ញុំព្រះករុណាអាត្មាភាពភិក្ខុផលចន្ទថេតសូមចម្រើនពរថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកស្រស់ស្រាន់និងលោកឆនគុណីដែលជាអ្នកផ្ដួចផ្ដើមគំនិតរៀបចំបង្កើតនៅមូលនិធិខ្មែរតែមួយជ្រកក្រោមដំបូលសមាគមឧត្តមគតិកូនខ្មែរដើម្បីទទួលជំនួយអំពីសប្បុរសជននៅសហរដ្ឋអាមេរិកក្នុងទីក្រុង Phila រដ្ឋ New Jersey ដើម្បីបានជួយសម្រួលការលំបាកដល់វីរៈកងទ័ពខ្មែរនិងប្រជាភាសឹកដែលជួបទុក្ខលំបាកដោយសារសង្គ្រាមឈ្លានពាននៃជនជាតិថៃថ្ងៃនេះខ្ញុំព្រះករុណាអាត្មាភាពសូមអាននាមពុទ្ធបរិស័ទដែលជាម្ចាស់ទានចូលរួមក្នុងមូលនិធិខ្មែរតែមួយដែលដឹកនាំដោយលោកស្រស់ស្រាន់និងលោកឆនគុណីដែលមានរាយនាមដូចខាងក្រោមនេះទី1បងប្រុសសវណ្ណចែមនិងបងស្រីបូផាចែមព្រមទាំងកូនចៅ100ដុល្លារបងស្រី Jennifer លឹមនិងស្វាមីព្រមទាំងកូនចៅ100ដុល្លារបងស្រីសម្បូរឡុងនិងបងប្រុសរាថាច់ព្រមទាំងកូនចៅ200ដុល្លារបងប្រុសកុសលលួននិងបងស្រីព្រមទាំងកូន50ដុល្លារបងស្រីសុភ័ក្រសត្យាយ៉ននិងបងស្រី50ដុល្លារបងប្រុសហាថាច់និងបងស្រីត្រង់លី100ដុល្លារបងស្រីអូនគុន្ធានិងបងប្រុសព្រមទាំងកូន100ដុល្លារអូនស្រីមុនិចជ័រនិងអូនប្រុសព្រមទាំងកូន200ដុល្លារបងស្រីណាអេអននិងបងប្រុសព្រមទាំងកូន200ដុល្លារបងស្រីវណ្ណាសុកនិងបងប្រុសព្រមទាំងកូន100ដុល្លារញោមស្រីសុភ័ក្រប៉ាន់សាក់និងញោមប្រុសព្រមទាំងកូន200ដុល្លារញោមប្រុសហិននួននិងញោមស្រីចន្ទនីហិនព្រមទាំងកូន100ដុល្លារបងប្រុសឈីកាន់អែបនិងបងស្រីហ្វុងយិនព្រមទាំងកូន200ដុល្លារប្អូនស្រីវណ្ណាស្រះនិងក្រុមគ្រួសារ100ដុល្លារបងស្រីរតហុងនិងបងស្រីព្រមទាំងកូន100ដុល្លារបងស្រីសាលីថាច់និងក្រុមគ្រួសារព្រមទាំងកូន50ដុល្លារបងប្រុសឡុងវីយឿងនិងបងស្រីសគីវវងព្រមទាំងកូន200ដុល្លារបងប្រុសទីរ៉ាមិននិងក្រុមគ្រួសារព្រមទាំងកូន50ដុល្លារបងប្រុសវិសាលម៉ាព្រមទាំងកូន100ដុល្លារបងស្រីសវណ្ណវៀងនិងស្វាមី50ដុល្លារអ្នកស្រីសាន់ឌីកឹមនិងស្វាមីព្រមទាំងកូន100ដុល្លារអ្នកស្រីពុទ្ធារីឡុងនិងកូន50ដុល្លារអ្នកស្រីកាទីលឹមនិងស្វាមីព្រមទាំងកូន50ដុល្លារអ្នកស្រីធីរីហានិងស្វាមីព្រមទាំងកូន100ដុល្លារអ្នកស្រី Jenny H.Mia និងស្វាមីព្រមទាំងកូន50ដុល្លារអ្នកស្រីសិនធាចរនិងស្វាមី50ដុល្លារអ្នកស្រី UBG និងស្វាមីព្រមទាំងកូន50ដុល្លារអ្នកស្រីទីនទីនជោជោព្រមទាំងកូន100ដុល្លារអ្នកស្រី Stephanie CC និងស្វាមីព្រមទាំងកូន200ដុល្លារអ្នកស្រីប៉ុលសុគន្ធីព្រមទាំងកូន50ដុល្លារអ្នកស្រីច័ន្ទវណ្ណីនិងលោកងួនឌីម៉ាព្រមទាំងកូន50ដុល្លារ អ្នកស្រីសឿនភាពព្រមទាំងកូនចៅ50ដុល្លារក្រុមទេពធីតាទាំង5ដួង250ដុល្លារលោកម្ចាស់សុំមករា50ដុល្លារអ្នកស្រីជាលីនតាហាក់និងស្វាមីព្រមទាំងកូន50ដុល្លារអ្នកស្រីស៊ីជូលីតាសំនិងស្វាមីព្រមទាំងកូន50ដុល្លារឧបាសិកាឆេងហុងនិងអ្នកស្រីមឿនថាចព្រមទាំងកូនចៅ100ដុល្លារឧបាសិកាហុងចន្ទធូនិងឧបាសកជាជព្រមទាំងកូនចៅ50ដុល្លារឧបាសិកាកំរុងសននិងឧបាសិកាសនសៅព្រមទាំងកូនចៅ100ដុល្លារបងស្រីដារីលឹមនិងបងប្រុសព្រមទាំងកូនចៅ100ដុល្លារបងស្រីពៅសំព្រមទាំងកូន100ដុល្លារអ្នកស្រីលីខុបនិងលោកឋានលៀងព្រមទាំងកូន50ដុល្លារអ្នកស្រីសារ៉ាន់អៀងព្រមទាំងកូន50ដុល្លារអ្នកស្រីហៀកស្រេងព្រមទាំងកូនចៅ50ដុល្លារប្អូនស្រីសានច័ន្ទដាសានច័ន្ទដារិយា100ដុល្លារប្អូនប្រុសតៃលៀង100ដុល្លារលោកទឹមតួនិងអ្នកស្រីកៅមនីវតីព្រមទាំងកូនចៅ50ដុល្លារឧបាសិកាសៀនលឿឧបាសិកាសៀនលឿនិងបងស្រីបតុមសុងព្រមទាំងកូនចៅ70ដុល្លារបាសិកាខែមស្រៀនព្រមទាំងកូនចៅ30ដុល្លារអ្នកស្រីណាអ្នកស្រីស៊ីកំសៀនឡនិងស្វាមីព្រមទាំងកូន217ដុល្លារអ្នកស្រីរដ្ឋាទេព្រមទាំងគ្រួសារ100ដុល្លារលោកខិននីនិងអ្នកស្រីសុកជាព្រមទាំងកូនចៅ50ដុល្លារអ្នកស្រីកែវសាមុននិងស្វាមីព្រមទាំងកូន50ដុល្លារអ្នកស្រីម៉ារីភោគព្រមទាំងកូន50ដុល្លារឧបាសកយឹមស៊ីបននិងឧបាសិកាតែមផល្លាព្រមទាំងកូនចៅ100ដុល្លារបាសិកាឡុងឌីហួតព្រមទាំងកូនចៅ50ដុល្លារបាសកលីរ៉ាល់និងឧបាសិកាដាញ់សានព្រមទាំងកូនចៅ100ដុល្លារបងស្រីថៃបាទថៃពឿណាឡាតាំងបាទបងស្រីថៃពឿអញ្ចឹងណាសូមអធិស្ឋានបងស្រីថៃពឿបងប្រុសដាន់ពឿព្រមទាំងកូនចៅ100ដុល្លារបងប្រុសវ៉ាន់នីម៉ៅនិងបងស្រីព្រមទាំងកូន50ដុល្លារបងប្រុសកំឡោះវីឡានិងបងស្រីកឹមហុល Kitchen ព្រមទាំងកូន50ដុល្លារបាសិកាឡោទូចព្រមទាំងកូនចៅ30ដុល្លារអ្នកស្រីហ៊ីងសុខុមព្រមទាំងកូនចៅ50ដុល្លារបាសិកាឆាន់លឹមឧបាសិកាសាមានវិនហ្វាយ100ដុល្លារលោកផិនសុយអ្នកស្រីសួសស៊ីណែត500ដុល្លារលោកដាលឹមអ្នកស្រីសារ៉ានលឹមព្រមទាំងគ្រួសារ100ដុល្លារអ្នកស្រីអ៊ុំស្រីព្រមទាំងគ្រួសារ50ដុល្លារលោកលឿនលឹមព្រមទាំងគ្រួសារ50ដុល្លារណានឹងមានឈ្មោះបន្តទៀតលោកស្ថាបនិកទាំងពីររូបនឹងផ្ញើមកជាបន្តមូលនិធិខ្មែរតែមួយសហការជាមួយនឹងមូលនិធិវត្តពោធិដោះនិងពំនាំយកនៅជំនួយរបស់ពុទ្ធបរិស័ទនៅសហរដ្ឋអាមេរិកនេះទៅជួយដល់ប្រជាភាសិតនៅខេត្តព្រះវិហារដូច្នេះសូមឲ្យគុណតេជះព្រះរតនត្រ័យទាំង3តាមប្រសិទ្ធិពរជ័យស្រីមង្គលវិបុលអសុខមហាប្រសាដល់ពុទ្ធបរិស័ទជាម្ចាស់ទានគ្រប់រូបឲ្យជួបប្រសពតែសេចក្តីសុខចម្រើនគ្រប់ទន្តិវារាត្រីកុំបីខានឡើយសូមជូនបុណ្យគ្រប់ប្រការទាំងអស់ឲ្យបានជាចំណែកនៃសេចក្តីសុខកុំបីខានសូមអរព្រគុណនិងសូមអរគុណ។